បាទនេះបងប្អូនយើងមកហាងទីធីដាក់ជីដងណាបាទអញ្ចឹងខ្ញុំធ្វើជាអ៊ូនៅថាលូងវាបាទដើម្បីដាក់ជីចូលក្នុងហ្នឹងបាទយើងដាក់ទៅទេវាអត់ល្អទេវាខាតអស់បាទយើងនេះមិនដាធ្វើជើងសោះតាំងពីដាំមកត្រង់ក្អប់ផ្លែតូចហើយច្រើនណាស់នេះបាទឃើញទៅយកមកដាំទៅបាទទៅរៀនតាម YouTube មើលបងបងគាត់ចែកលេខទេណារបៀបដាក់ជីរបៀបផែត្រួយអញ្ចឹងទៅទៅដើររៀនបណ្ដាបាទហើយគាត់ថាប៉ុណ្ណឹងពួកដងខ្ញុំតូចមិនបាច់លូងធំវិញទេបាទនេះខ្ញុំដាក់ជីកែងកែងបាទមិនដឹងថាបច្ចេកទេសមិនទេប៉ុន្តែខ្ញុំគាត់ថាវាសំរុំខ្ញុំក៏ដាក់វាទៅពួកកែងកែងវាស្មើគ្នា15 ដាក់តាមគោលអញ្ចឹងទៅដាក់រយនេះយើងដាក់ចិត្តពេកវាធ្វើឲ្យរឹសយើងវាក្តៅហ៎បាទចឹងវាឆ្ងាយវាបំបែកវាបំបែកសិនទៅជា5សិនអញ្ចឹងវាចាក់ដល់ឫសឫសចាក់ដល់ដូងចឹងអបដោតបាទអាហារសម្រាប់ដូងនេះបាទតើវាថែតមបានច្រើនទីល្អជីកែងកែងឲ្យត្រួយនេះញែកមិញឃើញខ្ញុំ2នៅក្នុងនោះញិចចេញហើយបាទដោយសារអត់ស្រោចទឹកសាប៊ូខ្ញុំមិននៅអញ្ចឹងអាខ្ញុំនឹងគឺវានឹងមកពីណាវាមកពីចិត្តខាងដងអ្នកចិត្តខាងគាត់មានវាចូលមកអញ្ចឹងបើសិនជាដីយើងសម្រាប់អស់វាគ្មានមកពីណាទេគឺយើងដាក់ថ្នាំសាប៊ូការពាររហូតដៃបាទហើយតើយើងផ្លិចហ៎ផ្លិចដល់វាមកនៅទៀតបាទលូតលាស់អត់សូវល្អល្អដែរគាត់ថាវាអត់សូវបានដាក់ជីដែរបានដាក់ជីផងបាទហើយអត់សូវបានដាក់ទឹកដល់វាធំយឺតរកដាក់ជីលើកទី1បាទអរគុណអានេះគឺដើមមៀនអានេះមានកោបដែរខ្ញុំបដោះខ្លួនឯងបាទទិញផ្លែគេមកខ្ញុំបដោះឲ្យលើ2ឆ្នាំហើយលើហ្នឹងហេមិនតាន់2ឆ្នាំទេព្រោះខ្ញុំទិញដីអត់តាន់2ឆ្នាំហ្មងបាទខ្ញុំមកនៅលើដីតាំងពីឆ្នាំឆ្នាំជាងលើធំហើយលើបាទអានេះខ្ញុំកាត់ខ្លះដើម្បីឲ្យវាបែកមួយថ្មីចុះតែមិនស្រោចទឹកទេទៅថ្ងៃនេះហ្នឹងបាទអានេះធំជាងគេខ្ពស់ប្រហែលដើមបាទចុងខ້ອຍអូខ້ອຍនេះមានអូហាត់ប្រានបងយើងក៏ដែរមានពេលហាត់ប្រានទៅជីមទៅអីយើងហាត់ប្រានបែបហ្នឹងទៅបាទកាត់មកជាកូនអ្នកស្រែកំដៀលអ្នកស្រែតកូលអញខ្មែរកំប្រែកន្លោះ
តែថាយើងព្យាយាមធ្វើអីធ្វើទៅដើម្បីឲ្យបានចំណូលច្រើនបាទប្រកបគ្រួសារហ្នឹងយើងធ្វើជាមេគ្រួសារយើងអត់គិតពីរឿងអនាគតគ្រួសារទេតែគិតរឿងអីផ្សេងហ្នឹងវាបាទយកគ្រួសារទេហ្នឹងបាទនៅលីវិញល្អជាងចឹងនេះមកខំទៅបាទຕົកម៉ែយើងបាក់យើងទៅតិចចេះខំប្រឹងប្រែងទៅបានតិចច្រើនតាមមិនហើយចាំយើងអត់ខំយើងខំឲ្យมันបានមកតរមអត់ខំទៀតហ្នឹងចឹងបាទអរគុណសម្រាប់ការតាមដានស្ដាប់មើលនៅវីដេអូបាទសូមបំភ្លេចជួយ Subscribe ផងបងដើម្បីបានទទួលវីដេអូទៀតហើយតើបើទៅខ្ញុំក៏មិន YouTuber ដែរប៉ុន្តែបើចង់បាន Subscribe ច្រើនដូចគេដូចឯងទៅខៃឡូយើងមានចំណេះដឹងពាក់ព័ន្ធនឹងចេះរលុយតាម YouTube ចឹងណាបាទហេយើងបើសិនបាន Channel YouTube ទៀតល្អមែនទែនបងជួយ Subscribe ទៅវិញទៅមកបាទដាក់ឲ្យបានមួយអឹមទៅមួយអឹមមកមក K 200 3 400 K ណាអរគុណបាទអរគុណសម្រាប់ការតាមដានខ្ញុំយឺនីនសូមអរគុណសូមគោរពលាបាទ